ត្រីនេះខ្ញុំសែនឯកាសម្លឹងមើលទៅដួងច័ន្ទថ្លាតើថ្ងៃណាខ្ញុំមានស្នេហាដូចគេវាជាទម្លាប់របស់ខ្ញុំរស់នៅម្នាក់ឯងឯកាទៅណាមកណាក៏ឃើញគេសុទ្ធតែមានសង្សារតើខ្ញុំជាមនុស្សបែបណាឬមួយរូបខ្ញុំមិនល្អទៅគ្មានអ្នកណាប្រាថ្នាអង្គុយបន់ព្រះបន់ទេវតាខ្ញុំបានជួបស្នេហ៍ពិនរួចផុតពីភពដ៏ឯការួចផុតពីភូមិដ៏ងងឹតមិនចង់ពិបាកចិត្តមិនចង់នៅដេកអត់លិនព្រោះតែគ្មានស្នេហាព្រះច័ន្ទនេះសមុទ្រក៏មានអ្នកលួចលងស្នេហាសម្លឹងមើលដួងតារាក៏គេមានគូរះត្រៀបត្រាចំណែកខ្ញុំឯកាគូប្រេងនៅឯណាហើយមួយក៏ទេវតាមិនបើកភ្នែកអង្គុយលេងទូរស័ព្ទដល់យប់ជ្រៅម៉ោង2ម៉ោង3មានវាយក្រៅពីកែមព្រោះក្នុងឆាតគ្មានមនុស្សស្រីតែខ្ញុំធ្វើខុសអីនេះខ្ញុំខុសអីរំលែកខាត់អប្រៃមិនដេចមិនប្រណីដល់ខ្ញុំខ្លាយទៅជាបាសាបាសីហោះហើរទាំងគូត្រកងចង់រស់នៅម្នាក់ឯងកណ្ដោយកណ្ដែងគ្មានគូសាសងលើណាជួយប្រាប់ខ្ញុំផងលើណាទៅរកស្នេហ៍ពិតឲ្យខ្ញុំដូចចិត្តបានដូចបំណងខំស្រ័យសួរមេឃក៏មេឃមិនតបខំស្រ័យសួរដីក៏ដីមិនឆ្លើយរយប់ដេកយំម្នាក់ឯងកណ្ដោយកណ្ដែងទឹកភ្នែកចុះខ្នើយឲ្យបេះដូងខ្ញុំមកពេលណាលើកលែងឲ្យខ្ញុំបានជួបស្នេហាបើសិនជាអាចខ្ញុំមានអំណាចមានឥទ្ធិពលខ្លាំងក្លាចង់ហោះឲ្យផុតពីភពផែនដីរួចហើយទៅជួបនឹងទេវតារួចហើយខ្ញុំសួរលោកថាព្រេងខ្ញុំនៅឯណាហេតុអ្វីខ្ញុំរស់ឯកាម្លេះនៅលើលោកនេះអ្នកណាជាអ្នកគ្រប់គ្រងព្រំលិខិតលោកនេះគ្មានយុត្តិធម៌មានតែរឿងរ៉ាវធ្វើស៊ីផ្លូវចិត្តខ្ញុំចង់ដឹងការពិតអ្នកណាអ្នកប្រឌិតឲ្យជីវិតខ្ញុំរស់នៅឯកាព្រះច័ន្ទនេះសមុទ្រក៏មានអ្នកលួចលងស្នេហាសម្លឹងមើលដួងតារាក៏គេមានគូរះត្រៀបត្រាចំណ